សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាជាមិត្តដឹងផ្សេងផ្សេងតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទ ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតេតតងទៅនឹងរឿងរ៉ាវរបស់អ្នកស្រីត្រីដាណាក្រោយពីបានមហាជនបានធ្វើសំណុំពរក៏ដូចជាអង្វរសុំឲ្យអ្នកស្រីត្រីដាណាអភ័យទោសឲ្យបងស្រីខ្លួនតើអ្នកស្រីត្រីដាណាបានឆ្លើយតបក្នុងអន្តរន័យបែបណានោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលយើងខ្ញុំ តែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង ចាស់ឆ្នាំ2018រហូតមកដល់ឆ្នាំ2020នេះតាមដីការបង្គាប់ឲ្យចាប់ខ្លួនរបស់កម្លាំងនគរបាលនៃក្រសួងមហាផ្ទៃ ចា៎ដូច្នេះអត្ថបទព័ត៌មានតេតតឹងទៅនឹងរឿងរ៉ាវរបស់អ្នកស្រីត្រីដាណាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានផ្សេងៗបន្តទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា